អាញាធរថៃប្រកាសចាត់វិធានការបណ្តេញពលរដ្ឋខ្មែរចេញពីភូមិជោគជ័យតាមកាលកំណត់ថ្ងៃទី10ខែតុលាឆ្នាំ2025អភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរាត្រីបានអំពាវនាវឲ្យថៃអត់ធ្មត់ដោយជំរុញឲ្យភាគីទាំងពីរបញ្ជាភាពតានតឹងហើយរងចាំដំណោះស្រាយរបស់គណៈកម្មាធិការព្រំដែនចម្រុះ JBC ក្នុងលិខិតផ្ញើទៅរដ្ឋបាលខេត្តស្រះកែវចុះថ្ងៃទី8ខែតុលាឆ្នាំ2025លោកអ៊ុំរាត្រីបានបញ្ជាក់ថាទីតាំងចំនួននៅភូមិជោគជ័យឃុំអូ3ជាន់ស្ថិតនៅក្នុងទឹកដីកម្ពុជាដែលប្រជាពលរដ្ឋខ្មែរបានរស់នៅនិងធ្វើស្រែចម្ការជាយូរណាស់មកហើយគឺមុនពេលមានអនុស្សារណៈនៃការយោគយល់គ្នាឆ្នាំ2000រវាងកម្ពុជានិងថៃទៅទៀតពាក់ព័ន្ធទៅនឹងជំរកបណ្ដោះអាសន្នដែលត្រូវបានសាងសង់ឡើងដែលថៃតវ៉ាឲ្យរើចេញនោះលោកអភិបាលខេត្តលើកឡើងថាជំរកនោះគឺដើម្បីថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងតំបន់នេះនៅក្នុងពេលមានការប៉ះទង្គិចគ្នានាពេលកន្លងមកនិងដើម្បីជាមធ្យោបាយការពារខ្លួនទប់ស្កាត់ឧបទ្ទវហេតុនានាលោកអភិបាលខេត្តអ៊ុំរាត្រីសង្កត់ធ្ងន់ថារដ្ឋបាលខេត្តទាំងពីរមិនមានសិទ្ធិកំណត់ព្រំដែននៅតាមតំបន់ដែលមិនទាន់ចែកខណ្ឌសីមាជាផ្លូវការឡើយលោកបានបញ្ជាក់សារជាថ្មីនៅ MOU ឆ្នាំ2000និងកំណត់ហេតុនៃកិច្ចប្រជុំគណៈកម្មាធិការព្រំដែនទូទៅនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2025ដែលប្រទេសទាំងពីរបានព្រមព្រៀងរក្សាស្ថានភាពដដែលរហូតដល់ការងារព្រំដែនត្រូវបានបញ្ចប់គួរបញ្ជាក់ថាអាជ្ញាធរខេត្តស្រះកែវនៅថ្ងៃទី8ខែតុលាឆ្នាំ2025បានប្រកាសអនុវត្តផែនការបណ្តេញពលរដ្ឋខ្មែរចេញពីភូមិជោគជ័យឲ្យខាងតែបានដោយមានការសហការជាមួយនឹងកងទ័ពថៃរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះកម្លាំងថៃដែលរួមមានទាហានប៉ូលីសនិងក្រុមរក្សាសន្តិសុខបានហ្វឹកហាត់បង្ក្រាបកុបកម្មដោយមានរថយន្តពន្លត់អគ្គីភ័យឧបករណ៍បាញ់ឧស្ម័នបង្ហូរទឹកភ្នែកខែលនិងសំណាញ់ជាដើមភាគីថៃអះអាងថានឹងប្រើច្បាប់អន្តោប្រវេសន៍របស់ថៃដែលអនុញ្ញាតឲ្យកងទ័ពថៃចាប់ខ្លួនបាតុករដោយមិនចាំបាច់មានសាលដីកាពីតុលាការលោកលីសវណ្ណរិទ្ធអភិបាលរងខេត្តបន្ទាយមានជ័យបានបញ្ជាក់នៅព្រឹកថ្ងៃទី9ខែតុលាថាកងកម្លាំងកម្ពុជាបានត្រៀមចំណាត់ការដើម្បីការពារពលរដ្ឋខ្មែរមិនឲ្យថៃបណ្តេញចេញតាមចិត្តឡើយកងទ័ពភូមិភាគទី1របស់ប្រទេសថៃនៅថ្ងៃទី7ខែតុលាឆ្នាំ2025បានរួមផ្ដុំកម្លាំងពីក្រមនគរបាលទាហាននិងកងការពារជនស៊ីវិលធ្វើសមយុទ្ធត្រៀមលក្ខណៈសម្រាប់បង្ក្រាបកុបកម្មនៅព្រំដែនខេត្តស្រះកែវរបស់ថៃជាប់នឹងខេត្តបន្ទាយមានជ័យរបស់កម្ពុជានេះបើយោងទៅតាមកាសែតថៃក្នុងស្រុកលោកវររាយុសលួងសុវណ្ណមេទ័ពភូមិភាគ1បានដឹកនាំការហ្វឹកហាត់នេះដោយផ្ទាល់លោកនិយាយថាគ្រប់ភ្នាក់ងារទាំងអស់បានរៀបចំរួចរាល់សម្រាប់ការប៉ះទង្គិចណាមួយរូបភាពដែលសារព័ត៌មានក្នុងស្រុកថៃចែកចាយបន្តលើបណ្ដាញសង្គមបង្ហាញប៉ូលីសកុបកម្មថៃគាំទ្រដោយរថយន្តពន្លត់អគ្គីភ័យ LUF-60 ដែលអាចប្រើដើម្បីបំបែកហ្វូងមនុស្សនិងអាចបាញ់ឧស្ម័នបង្ហូរទឹកភ្នែកផងដែរក្នុងការហាត់សមនេះមានក្រុមមន្ត្រីខ្លែងធ្វើជាបាតុករហើយកងកម្លាំងប្រើបច្ចេកទេសបង្ក្រាបលោកវររាយុសនិយាយថាប្រតិបត្តិការនេះមានគោលបំណងពង្រឹងសមត្ថភាពរបស់កងកម្លាំងថៃដើម្បីការពារទឹកដីរក្សាសណ្ដាប់ធ្នាប់តាមព្រំដែនកម្ពុជាថៃនិងធានាសន្តិសុខសម្រាប់ជនស៊ីវិលនៅតំបន់ក្បែរនោះសំយុទ្ធនេះបានគូបញ្ជាក់ពីការត្រៀមបំរុងរបស់ទីក្រុងបាងកកខណៈដែលភាពតានតឹងនៅតាមព្រំដែនហាក់បន្តកើនឡើងចំពេលដែលទ័ពថៃធ្វើពហិការមិនចូលប្រជុំគណៈកម្មាធិការព្រំដែនថ្នាក់យុទ្ធភូមិភាគក្រោយពេលកម្ពុជាមិនព្រមបណ្តេញប្រជាពលរដ្ឋខ្មែរចេញពីភូមិជោគជ័យនិងព្រៃច័ន្ទត្រឹមថ្ងៃទី10ខែតុលាឆ្នាំ2025តាមការទាមទារដោយខុសកិច្ចព្រមព្រៀងពីភាគីថៃខ្ញុំរស់សុធាពី News Today NTTVសុខភាពជប៉ុនខាងហ្គេនធ្វើឲ្យរាងកាយរឹងមាំជាទឹកអ៊ីយ៉ុងអាល់កាឡាំងដែលមាន pH 8.5 ដល់ 9.5 មានសមត្ថភាពកម្ចាត់ជាតិពុលផ្ដល់ថាមពលនិងពង្រឹងប្រព័ន្ធភាពស៊ាំទាក់ទងនឹងរសជាតិដៃគូចែកចាយដែលលោកអ្នកទុកចិត្ត